ចុះបើម្ចាស់ដើមនៅភ្នំពេញហើយអ្នកទិញនៅខេត្តផ្ទេរកម្មសិទ្ធិហ្នឹងប្រហែលខែហើយអស់ប្រហែលផ្លាកលេខដដែលមែនសូមឆ្លើយអរគុណហ្នឹងហើយបងអឺតាក់ទងនឹងរឿងមិនថាតាក់ទងនឹងរឿងការកាត់ឈ្មោះណាមិនថាម្ចាស់ដើមនៅភ្នំពេញឬក៏នៅខេត្តទេតើទៅនឹងការផ្ទេរសិទ្ធិបទពិសោធន៍ខ្ញុំគឺមួយខែទៅមួយខែកន្លះដូចគ្នាទេអាហ្នឹងទី1ទី2អស់ប្រមាណហ្នឹងវាពាក់ព័ន្ធមួយឡានពាក់ព័ន្ធមួយឆ្នាំផលិតទៀតអញ្ចឹងណាពាក់ព័ន្ធមួយ model ទៀតកាលណាជាបងកាត់3ឲ្យ30តម្លៃផ្សេងកាត់ Highlander តម្លៃផ្សេងកាត់ Prius តម្លៃផ្សេងអញ្ចឹងឡើយអត់ទាន់បានដោយសារអត់ទាន់ដឹងថាឡានដែលបងត្រូវយកមកកាត់ឈ្មោះជាប្រភេទឡាន model មកអីតែតាក់ទងនឹងលេខគឺមកវិញដដែលឧទាហរណ៍ថាបងកាត់ពីភ្នំពេញទៅភ្នំពេញ 2BD អញ្ចឹងនៅពេលដែលបងកាត់មកឈ្មោះបងក្រោយហ្នឹងគឺនៅតែភ្នំពេញដដែលទេបងអត់អត់មានដូរលេខអីទេលើកលែងតែយើងចង់បដូរទៅលេខកម្ពុជាឬក៏យើងផ្លោះលេខផ្លោះអីទេអាហ្នឹងបានត្រូវបដូរលេខប៉ុន្តែជាធម្មតាគឺតែងតែបានលេខដើមមកវិញ។